ចាសសូមគោរពជូនលោកសួរបងប្អូនប្រិយមិត្តអ្នកនិយមតាមដានស្ដាប់កម្មវិធីតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្តបតកម្មវិធីពី Channel បបោញូបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងកម្មវិធីថ្មីថ្មីប្រចាំថ្ងៃក្រ ாய் ឈុតចាសស្រមោសរងការរិទ្ធិកូនខ្លាំងលោកអិនសុផុនបកស្រាយទៅយ៉ាងសាមញ្ញបែបនេះថាដើម្បីឲ្យដឹងកាន់តែច្បាស់អំពីអត្តបតកម្មវិធីតេតតឹងតនឹងរឿងរ៉ាវនៃបពកកញ្ញា សុខធីតារបស់យើងស្លៀកឈុតសមរសសូមប្រជម្រិតតាមដំណទាំងអស់គ្នាជាមួយនឹងអតបតព្រីមៀមខ្ញុំជាការពិតណាដោយដែលប្រជម្រិតបានជ្រើសមកហាយអំពីរឿងរ៉ាវបវរកញ្ញាសុខធីតាប៊ូគីមថេងដែលជាបវរកញ្ញាតំណាងឲ្យកម្ពុជាចូលរួមប្រកួតក្នុងកម្មវិធីលំដាប់ពិភពលោកគឺកម្មវិធីប្រកួតប្រជែងសម្រាប់ Miss Grand International ឆ្នាំ2021ដែលទៅតែនៅបញ្ចប់នៅយប់ថ្ងៃទី4ខែ ធ្នូឆ្នាំ2021នេះហើយនាងក៏ជានារីកម្ពុជាដំបងគេដែលបំបីប្រវត្តិសាស្ត្រអាចឈានដល់វគ្គ Top 10ដែលមានបេក្ខនារី10រូបចុងក្រោយក្នុងកម្មវិធីនោះផងដែរជាស្ដេចដូច្នេះពេលនាងបានត្រឡប់មកដល់កម្ពុជាទឹកដីមាតុភូមិវិញហើយនឹងទទួលបានការគាំទ្រស្វាគមន៍យ៉ាងកក់ក្ដៅពីសំណាក់ Fan Fan អ្នកគាំទ្រជាច្រើនពិតណាស់បេក្ខភាពរបស់បវរកញ្ញា បុគ្គមផេងសុទ្ធីតាក្នុងការប្រកួតឆ្នះអន្តរជាតិ Miscren International ឆ្នាំ2021នេះបានបញ្ចប់ការជប់ថ្ងៃទី4ខែធ្នូកន្លងទៅថ្មីថ្មីជាមួយនឹងកញ្ញាក៏បានហោះត្រឡប់មកទឹកដីកម្ពុជាវិញនៅថ្ងៃទី5ខែធ្នូឆ្នាំ2021ដោយលោកទៀសោតបើនិយាយពីឈុតរិទ្ធីសមោសអវិញគឺឃើញថាមានការរិះគន់ពីមហាជនជាច្រើនគួរឲ្យកត់សង្កត់ ក្រៃរងការរិគុណពីមហាជនបែបនេះស្រាប់តែលោកអ៊ុនសុភិនបានឆ្លើយតបទៅវិញយ៉ាងសាមញ្ញបែបនេះថាឈុតទី1តែងតែមានភាពខុសគ្នានឹងមានភាពឆ្នៃប្រដេតដល់បីបុកគូផ្សំជាមួយនឹងការចាបង្ហាញ mode និងបន្ថែមទាំង mode ឆ្នៃប្រដេតឲ្យផ្លែកផ្លែក ហើយទាំងមានបង្កប់អន្តរនៃនៅក្នុងឈុតនីមួយនីមួយរបស់គេឈុតមួយមួយគឺមុននឹងបញ្ចែងទៅឲ្យមាន screen របស់យើងឆ្លៀកឆ្លងកាត់ការពិនិត្យនិងបូកសមជាមួយអន្តរនៃជាការស្ឡាច់ហើយបានជាមានការយកទៅឆ្លៀកបង្ហាញដល់ក្រណាត់អន្តរជាតិនោះមុននឹងគេរៀបចំគេបានគិតគូរច្បាស់លហើយនឹងក៏ដូចជាមើលគ្រប់ជ្រុងជ្រោយហើយដែរมันមានចា ပြះណាដែលថា꽌ចិត្តត្រូវគ្រប់គ្នានោះទេតែសូមបញ្ជាក់ថាក្នុងមីសក្រែនមួយមួយបបញ្ញចេញឈុតតែងតែមានចាឈុតឆាក់ខ្លះលាយលំខ្លះជាមួយនឹងភាពសិលស៊ីរបស់ពួកនាងចាក់ដូច្នេះអត់បတ်ព័ត៌មានជាក់ស្ដែងទៅនឹងរឿងនេះគឺមានតែប៉ុណ្្នឹង Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា